ទម្លាប់ទាំង7គ្រប់គ្រងលុយឲ្យមានប្រសិទ្ធភាពការគ្រប់គ្រងលុយកាក់ជារឿងមួយដ៏ស្មុគស្មាញសម្រាប់មនុស្សម្នាក់ៗបើអ្នកចេះគ្រប់គ្រងលុយឲ្យបានត្រឹមត្រូវនិងវិនិយោគវាឲ្យមានប្រយោជន៍អ្នកនឹងទទួលបានផលប្រយោជន៍ពីវាមកវិញហើយដូច្នេះដើម្បីប្រើប្រាស់លុយឲ្យមានប្រសិទ្ធភាពអ្នកទាំងអស់គ្នាអាចដឹងពីវិធីទាំង7ក្នុងការវិនិយោគលុយប្រចាំថ្ងៃរបស់អ្នកទម្លាប់ទាំង7នោះរួមមានទី1យកលុយមួយចំនួនរបស់អ្នកទៅវិនិយោគស្ថិតនៅក្នុងវ័យក្មេងអ្នកគួរតែគិតអំពីថ្ងៃអនាគតដោយចំណាយពេលវេលាឲ្យមានប្រយោជន៍ការសិក្សានិងការទទួលយកបទពិសោធន៍ថ្មីៗគួរតែបង្កើតឡើងឲ្យបានច្រើនដូចជាចំណាយពេលអានសៀវភៅរៀនវគ្គខ្លីៗការចុះឈ្មោះរៀនវគ្គផ្សេងៗជាដើមនៅពេលណាអ្នកកាន់តែចំណាយពេលអភិវឌ្ឍខ្លួនឯងអ្នកនឹងកាន់តែទទួលបានតម្លៃខ្លួនចំពោះខ្លួនឯងទី2ចងចាំច្បាប់3មាន8ម៉ោងក្នុងមួយថ្ងៃអ្នកប្រកាសជាដឹងច្បាស់ថាក្នុងមួយថ្ងៃមាន24ម៉ោងអ្នកចំណាយពេល8ម៉ោងសម្រាប់ការគេង8ម៉ោងសម្រាប់ធ្វើការឬសិក្សាហើយនឹង8ម៉ោងទៀតជាពេលទំនេរហើយដូច្នេះក្នុងចន្លោះពេល8ម៉ោងទំនេរនោះអ្នកក៏បីលៃលោកយ៉ាងណាធ្វើឲ្យវាមានប្រសិទ្ធភាពនិងមានប្រយោជន៍សម្រាប់ខ្លួនអ្នក3ប្រុងប្រយ័ត្នចំពោះការឲ្យប្រាក់ទៅមិត្តភក្តិខ្ចីឬសាច់ញាតិខ្ចីមនោសញ្ចេតនាចំពោះសាច់ញាតិបងប្អូនមិត្តភក្តិគឺតែងតែកើតមាននៅពេលដែលនរណាម្នាក់ចង់ពឹងពាក់អាស្រ័យមកលើអ្នកការឲ្យប្រាក់ខ្ចីមិនមែនថាហាមមិនឲ្យនោះទេតែអ្នកគួរតែមានលក្ខខណ្ឌឲ្យច្បាស់លាស់ថាពេលណាគេនឹងសងត្រឡប់មកវិញទី4ចំណាយតិចហើយអ្នកនឹងមានភាពបត់បែនច្រើនស្រមើស្រមៃថាប្រសិនបើអ្នករស់នៅកន្លែងដែលអ្នកមិនចូលចិត្តអាហារដែលមិនចង់បរិភោគការងារដែលអ្នកមិនចង់ធ្វើប្រកាសណាស់អ្នកចង់ផ្លាស់ប្ដូររឿងទាំងអស់នោះភ្លាមដូចគ្នានឹងដែរប្រសិនបើអ្នកចង់សន្សំលុយឲ្យបានច្រើនអ្នកគួរតែចេះលេខយ៉ាងណាឲ្យវាចំណាយតិចទី5ជារៀងរាល់ថ្ងៃប្រើពេល1នាទីដើម្បីពិនិត្យលើការចំណាយប្រចាំថ្ងៃនេះជាល្បិចមួយក្នុងការត្រួតពិនិត្យចំណាយប្រចាំថ្ងៃរបស់អ្នកនៅពេលកណ្ដាលថ្ងៃអ្នកគួរតែប្រើពេល1នាទីដើម្បីត្រួតពិនិត្យការចំណាយរបស់អ្នកដើម្បីឲ្យដឹងថាថ្ងៃណាអ្នកចំណាយច្រើនជាងគេការធ្វើបែបនេះអ្នកនឹងដឹងថាការគូចំណាយបែបណាដើម្បីឲ្យការចំណាយនោះបានត្រឹមត្រូវទី6មុនទិញរបស់អ្វីមួយគួរធ្វើការប្រៀបធៀបការគិតគូរពិចារណាឲ្យបានច្បាស់លាស់ជាមុននឹងទិញអ្វីមួយគឺមានសារៈសំខាន់ណាស់ឧទាហរណ៍ថាអ្នកចង់ទិញរ៉ូបមួយតែវាមានតម្លៃថ្លៃដល់40,000រៀលឯណោះអ្នកត្រូវការប្រើប្រាស់វាតែម្ដងប៉ុណ្ណោះបើដូច្នេះអ្នកមិនគួរចំណាយលុយទិញវាឡើយតែអ្នកអាចជួលវាជំនួសវិញធ្វើបែបនេះអ្នកនឹងអាចសន្សំប្រាក់បានមួយកម្រិតទី7ដើរទិញទំនិញតែម្នាក់ឯងនៅពេលដែលអ្នកដើរគ្នាច្រើនអ្នកនឹងចំណាយពេលវេលាច្រើនក្នុងការជ្រើសរើសនិងការលួចសម្លៀកបំពាក់ផ្សេងដូច្នេះអ្នកគប្បីដើរទិញទំនិញតែម្នាក់ឯងទៅជាការប្រសើរព្រោះអ្នកនឹងមិនមានពេលវេលាច្រើននៅក្នុងការដើរទិញសម្លៀកបំពាក់នោះទេឬក៏ការចំណាយពេលតែឥតប្រយោជន៍